OK បងប្អូនសម្រាប់បងប្អូនដែលចង់បិទធ្វើការបិទជាមួយនឹងមុខងារទាំងអស់នេះបិទម្ដងព្រមគ្នាតែម្ដងបងប្អូនណាបាទបិទយើងបិទតែម្ដងគឺបិទទាំងអស់តែម្ដងយើងមិនបាច់ចាំទៅចុចម្ដងមួយម្ដងមួយឬក៏ប្រើលក្ខណៈថាអឺតកតងនឹង shortcut ចុចម្ដងមួយម្ដងមួយដើម្បីធ្វើការបិទទេបាទមិនបាច់ចាំចូល setting ដើម្បីធ្វើការបិទអឺតកតងនឹង Wi-Fi ឬក៏ឧបករណ៍នេះពួកអានេះបងប្អូនណាបាទមាន AirDrop មាន cellular data មាន Bluetooth ហ្នឹងយើងមិនបាច់ចាំបិទបាទម្ដងមួយម្ដងមួយអញ្ចឹងទេបងគ្រាន់ចុចមកពឹកបិទបានទាំងអស់តែម្ដងជាមួយនឹងកម្មវិធីមួយដែលមានឈ្មោះថា shortcut បាទអញ្ចឹងអា shortcut នេះបងបាទអា shortcut នេះបងបាទគឺអាចប្រើប្រាស់បានបាទគ្រប់ទម្រង់តែម្ដងបើសិនជាយើងចង់ធ្វើការចុចបើកកម្មវិធីលឿនណាបើកកម្មវិធីលឿនលឿនមិនថា Facebook មិនថា YouTube មិនថា TikTok ឬក៏កម្មវិធីផ្សេងផ្សេងបាទកម្មវិធីធនាគារផ្សេងផ្សេងបងប្អូនអាចធ្វើការបើកតាម shortcut នេះបានគឺវាលឿនហើយ shortcut នេះយើងបើកជាមួយនឹង Easy Touch នេះបាទមូមូសសហ្នឹងបាទបើកទៅតាមអា Easy Touch ហ្នឹងក៏បានយើងបើកជាមួយនឹងបាទ Action button នេះក៏បានដែរបងប្អូនណាមាន Action button បើសិនជាបងប្អូនបាទប្រើទូរស័ព្ទដៃចាប់ពី iPhone 15ឡើងអញ្ចឹងណាបាទ Action button នេះឯងបាទ14ក៏មានដែរអញ្ចឹងខ្ញុំភ្លេចបាត់ហើយបាទអធិស្ឋានអញ្ចឹងតាក់ទងទៅនឹងអានេះប្រើ shortcut ហ្នឹងប្រើជាមួយអានេះបាទពួកអានេះក៏ដូចជា Action button ហើយនឹងបាទគោះគោះក្នុងក្រោយហើយចំពោះការគោះក្នុងក្រោយនេះគឺប្រើបានចាប់ពីទូរស័ព្ទដៃបាទ iPhone បាទ 8ឡើងបាទ iPhone 8ឡើងអញ្ចឹងខ្ញុំនិយាយបញ្យល់ប៉ុណ្ណឹងហើយឥឡូវតាក់ទងទៅនឹង shortcut របស់យើងបើសិនជាបងប្អូនចង់ធ្វើការបិទបាទជាមួយនឹងមុខងារទាំងនេះបិទម្ដងបិទទាំងអស់តែម្ដងគឺយើងធ្វើការកំណត់វាបងប្អូនណាបងចូលមកកាន់ shortcut ហ្នឹងមកបងប្អូនណាបាទចូលកាន់ shortcut ហ្នឹងមកអញ្ចឹងត្រង់ចំណុចនេះគឺយើងមានជាមួយនឹង shortcut ប៉ុន្តែបងប្អូនអត់ចូល shortcut ទេគឺយើងចូលមកកាន់បាទ automation បាទ automation ហ្នឹងមកបើសិនជាបងប្អូនមិនធ្លាប់បង្កើតទេគឺវាមានទទេស្អាតដូចខ្ញុំអញ្ចឹងឯងបាទអញ្ចឹងបងប្អូនចុចទៅលើពាក្យ new automation ហ្នឹងមកបាទអញ្ចឹងបងប្អូនធ្វើការ set ទៅលើអីគេបាទអានេះ time of day នេះខាងលើគេបងហ្នឹងយើងចុចអាលើហ្នឹងមកបាទបន្ទាប់មកយើងជ្រើសរើសនាទីបើសិនអានេះខ្ញុំមួមួយបាទយើងកំណត់ណាឧទាហរណ៍ថាបងធ្វើការចង់ឲ្យបិទបាទ Bluetooth Wi-Fi ក៏ដូចជាអ៊ីនធឺណិតបាទនៅពេលយើងកំពុងគេងបាទម៉ោង10យប់ពី10យប់អីចឹងទៅយើងចង់កំណត់កុំឲ្យយើងពេលខ្លះភ្លេចបិទទៅវាអស់លុយអស់អីចឹងណាបាទគឺអាចកំណត់បានដូចគ្នាបាទអញ្ចឹងខ្ញុំឧទាហរណ៍ថាឥឡូវនេះម៉ោង1:47ខ្ញុំឧទាហរណ៍ថាម៉ោង1:49ចុះបាទខ្ញុំធ្វើការឲ្យកម្មវិធីនេះទាំងអស់នេះបិទបាទអញ្ចឹងយើងចាប់ដើមចុចឧទាហរណ៍នេះអានេះម៉ោងពេលល្ងាចបងប្អូនណាបាទម៉ោងពេលល្ងាចអាខាង AM នេះម៉ោងពេលព្រឹកបាទចំណាំណាទាំងអាពេល PM នេះគឺម៉ោង10យប់ម៉ោង10យប់អញ្ចឹងទៅបាទអញ្ចឹងបើសិនជាបងប្អូនចង់កំណត់ជាលក្ខណៈជារៀងរាល់អាទិត្យបាទជារៀងរាល់ខែបាទហើយយើងចង់ឲ្យវានេះ run after confirm បានន័យថានៅពេលដែលវាដំណើរការបិទហ្នឹងគឺយើងត្រូវការចុច confirm ដែរប៉ុន្តែយើងបាច់ចាំចុចទេយើងយកពាក្យថាបាទ run im បាទបាទចុចមកជាអត់ហ្នឹងមកបាទបាច់ចាំមិនឆ្ងាយច្រើនបាទនេះយើងចង់ឲ្យវា load notification បាទឬមិនបាច់ទេបាច់ load ទេចុចចឹងមកអញ្ចឹងបងចុច next មកបងណាបាទចុច next ចឹងមកចុច next មកអញ្ចឹងបន្តមកបងចុចទៅលើពាក្យនេះ new blank automation ចុចផ្លាច់អញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការបិទ Wi-Fi យើងវាយតែពាក្យថា Wi-Fi មកបាទវាយតែ Wi-Fi ប៉ុណ្ណឹងមកយ៉ាវាយខុសជាស្រ័យបាទ Wi-Fi ប៉ុណ្ណឹងមកគឺកន្លែង set Wi-Fi នេះបងប្អូនចុចទៅលើ set Wi-Fi ហ្នឹងមកអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យវា on បាទគឺវា on តែបើយើងចង់ឲ្យវា off យើងចុចចុចទៅលើពាក្យ on ហ្នឹងទៅវាចេញ off ជាងហើយអញ្ចឹងបន្តមកទៀតយើងចុចទៀតបាទជាមួយនឹង Bluetooth បាទ Bluetooth បាទវាយតែ Blue អញ្ចឹងមកចេញ Bluetooth ហ្នឹងណាបាទវាយតែប៉ុណ្្នឹងមកចុចបាច់មកយើងដាក់ off ដូចគ្នាបាទបើសិនជាចង់ឲ្យវាបិទទាំងអស់អញ្ចឹងណាបាទអញ្ចឹងតាក់ទងទៅនឹង cellular data cellular បាទនេះយើងចុចនេះអានេះគេហៅថាបើកអ៊ីនធឺណិត 4G 3G របស់យើងហ្នឹងចុចហ្នឹងមកយើងចុច off ដូចគ្នាបាទចុច off ដូចគ្នាចុចចំមកតមកបងយើងធ្វើការចុចទៅលើបាទ done នេះមកបាទ done ហ្នឹងមកណាបងប្អូនណាអញ្ចឹងរៀងរាល់ម៉ោង1:48បាទរៀងរាល់ថ្ងៃគឺវានឹងធ្វើការបិទបាទជាមួយនឹងពួកបាទអន្តិតអស់នេះបាទឲ្យយើងតែម្ដងហ្នឹងបើសិនជាយើងចង់ដេកពេលយប់បាទសម្រាប់សម្រានពេលយប់10បាត់ស្ដាប់បទចម្រៀងអីហ្នឹងគឺបាទយើងអាចធ្វើបានបាទពេលយើងគេងទៅពេលដាច់អ៊ីនធឺណិតទៅគឺចម្រៀងរបស់យើងគឺបិទបាទចប់តែម្ដងបងណាបាទអញ្ចឹងបើសិនអានេះវាហួសហើយខ្ញុំដាក់ខ្ញុំដាក់ update ម៉ោងបន្តិចដោយសារតែខ្ញុំចង់ឲ្យបងប្អូនដឹងនេះអានេះអត់បិទទេណាបងប្អូនណាបាទអញ្ចឹងយើងមិនកំណត់បិទហើយយើងដាក់ម៉ោង8:50ចុះម៉ោង1:50អធិស្ឋានចុច done មកបាទអញ្ចឹងយើងយើងរងចាំបន្តិចដើម្បីឲ្យដឹងថាតើបាទម៉ោង1:50គឺវានឹងបិទបាទ auto ឥឡូវយើងមើលទៅតាក់ស្ដែងបងប្អូនណាអត់កាត់ទេយើងឃើញថាកម្មវិធីទាំងអស់នេះគឺវាដំណើរការអញ្ចឹងអានេះបាទតាក់ទងទៅនឹង automation នេះកាលណាតែបិទគឺបិទតែបងប្អូនណាបាទគឺអត់មានតាក់ទងទៅនឹងមិនបិទយើងបិទកន្លែងនេះហើយវាត្រូវការមកបិទ setting ទៀតទេបងប្អូនណាបាទអត់មានត្រូវការអញ្ចឹងទេអញ្ចឹងយើងរងចាំឲ្យម៉ោង1:50នាទីទៅគឺបងប្អូននឹងដឹងថាអាកម្មវិធីដែលយើងបាន set ឲ្យវាបិទមិញហ្នឹងគឺវាបិទបាទ auto តែម្ដងឲ្យយើងករណីដែលបងប្អូនយើងធ្វើការសម្រាកសម្រានពេលយប់អញ្ចឹងយើងភ្លេចបិទយើងពេលខ្លះខ្ជិលងើបដែរដេកលក់ស្រួលបាទបាទសម្រានលក់ស្រួលហើយឥឡូវនេះម៉ោង1:50ណាបាទឃើញសាក់ស្ដែងម៉ោង1:50ហើយយើងចាក់ ទាញមើលបងប្អូនណាតើតើបាទឃើញទេបងប្អូនបាទគឺវាបិទអស់លីងបាទបិទអស់លីងចេះណាបងប្អូនអញ្ចឹងអាតាក់តងទៅនឹងអាកម្មវិធីទាំងអស់នេះបាទកម្មវិធី shortcut មួយនេះគឺងាយស្រួលប្រើណាស់បងប្អូនបាទជាមួយនឹងកម្មវិធីមួយហ្នឹងអញ្ចឹងបងប្អូនអាចធ្វើការបន្ថែមទៅលើមុខងារផ្សេងផ្សេងដែលបងប្អូនយើងធ្វើការចង់បិទចង់បើកអីចឹងណាឧទាហរណ៍យើងបូកសញ្ញាបូកឡើងនេះឧទាហរណ៍ថាយើងចង់ដាក់រៀងរាល់ថ្ងៃពេលព្រឹកអីចឹងដល់ម៉ោង7កន្លះយើងត្រូវបើក Facebook បើកអីមើលអញ្ចឹងណាយើងអាចធ្វើបានបងប្អូនណាឧទាហរណ៍អញ្ចឹងទៅដល់52អញ្ចឹងយើងកំណត់បែបនេះអញ្ចឹងយើងដាក់តាក់តងទៅនេះយើងបើសិនជាយើងចង់បើករាល់អាទិត្យរាល់ខែដាក់បានបងប្អូនណាអាចដាក់បានអញ្ចឹងយើងកំណត់អានេះយើងដាក់ខាងលើនេះដាក់ខាងក្រោមវិញមកបាទយកកតាហ្នឹងមកគឺវាអត់មានឲ្យយើង confirm ឲ្យមានឲ្យយើងចុចទទួលទេតែបើសិនជាយើងចង់ឲ្យចុចទទួលយើងប្រើបើកអានេះមកឬក៏បើកអានេះមកបាទដើម្បីពេលដែលវាបិទហ្នឹងយើងត្រូវការអានេះមួយទៀតបើសិនជាករណីបងប្អូនចង់កំណត់វាមកបន្តបិទអញ្ចឹងបើសិននៅពេលដែលយើងកំពុងប្រើប្រាស់មកបន្តបើយើងអត់ចុចដាក់កន្លែងនេះទេបានន័យថាមកបន្តគឺវាដាច់ហើយបើយើងដាក់កន្លែងនេះគឺវាដាច់អ៊ីនធឺណិតរបស់យើងអញ្ចឹងណាតែបើសិនជាយើងកំពុងលេងចេះវាដាច់ហើយប៉ុន្តែបើសិនជាយើងគិតថាយើងកំពុងលេងយើងឲ្យវាសួរវិញយើងចុច run after confirmation ហ្នឹងមកបាទហ្នឹងករណីយើងបាទនៅដំណើរការនៅប្រើប្រាស់ទូរស័ព្ទតែបើយើងអត់ទេយើងចុចបាទមួយនេះច័ន្ទមួយច័ន្ទមួយនេះយកតែម្ដងចុចចុចចុចមកចុចនេះមកបើសិនជាបងប្អូនចង់ប្រើបាទតាក់ទងទៅនឹងបាទ app ABA ឬក៏ app ផ្សេងផ្សេងអាចធ្វើការកំណត់បានយ៉ាងងាយស្រួលបើថត YouTube អញ្ចឹងទៅអាចកំណត់បានបាទក្នុងករណីម៉ោង2បាទម៉ោង1:52នេះយើងឲ្យយើងឲ្យកម្មវិធី automation ហ្នឹងវាបើក YouTube ឲ្យយើងអញ្ចឹងណាឥឡូវយើងសាកមើលចង់ដឹងថាតើម៉ោង2នៅពេលដែលសំទោសម៉ោង1:52ហ្នឹងគឺវាបើក YouTube ឲ្យយើងអត់បាទគឺចាប់ដើមបើកឲ្យនេះបងប្អូនបាទឃើញទេអានេះសញ្ញាបើកអ៊ីនធឺណិតបងណាបាទអញ្ចឹងគឺស្រួលមែនតើបើសិនជាបងប្អូនចង់កំណត់អីមួយបាទឲ្យវាបើកឲ្យយើង auto បានណាគឺស្រួលមែនតើបាទអញ្ចឹងកម្មវិធីតាក់ទងទៅនឹង shortcut មួយនេះគឺមានតែប៉ុណ្្នេះបងប្អូនណាបាទបើសិនជាមានចម្ងល់ផ្សេងផ្សេងអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានបាទអធិស្ឋានបើសិនជាខ្ញុំនិយាយក្បោះក្បាយពេកឬក៏ស្ដាប់បញ្ចូលស្ដាប់បញ្យល់ត្រង់ចំណុចណាបើសិនជាបងប្អូនណាដែលដឹងហើយបាទមិនបាច់ចាំមើលវីដេអូនេះទេព្រោះថាបាទវាស្រួលសម្រាប់អ្នកចេះអញ្ចឹងណាតែអ្នកដែលមិនដឹងគឺបាទគាត់ថ្មីសម្រាប់ពួកគាត់អញ្ចឹងទៅ។